ក្រឹតវិន័យ10ប្រការកុំឲ្យមានព្រះឯណាទៀតចំពោះអញឲ្យសោះទី2កុំឲ្យឆ្លាក់ធ្វើឬក្រាបថ្វាយបង្គំចំពោះរូបណាឡើយទី3កុំឲ្យចេញព្រះនាមព្រះយេហូវ៉ាជាព្រះនៃឯងជាអាសាអត់កាឡើយក្រឹតវិន័យទី4ចូលនឹកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធទី5ចូលគោរពប្រតិបត្តិចំពោះមេដាបិតាទី6កុំអោយសម្លាប់មនុស្សឲ្យសោះទី7កុំអោយផិតគ្នាឲ្យសោះ8កុំអោយលួចឬប្លន់ឲ្យសោះ9កុំអោយធ្វើទីបន្តលក្លែងឲ្យសោះ10កុំអោយលោកឲ្យសោះ